បាទសូមគោរពជំរាបសួរបងប្អូនទាំងគ្នាដែលតែងតែគាំទ្រនៅ Channel កំភៈ Labin Mall ហើយបងប្អូនទាំងគ្នាសុខសប្បាយដែរទេបាទថ្ងៃនេះខ្ញុំមានវីដេអូចែករំលែកឬក៏ផ្សព្វផ្សាយឬក៏បានឬក៏ផ្ដល់ជាព័ត៌មានក៏ដូចជាការថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះកូនសិស្សទាំងអស់ដែលបានស្ម័គ្រចិត្តឬគាំទ្រចូលរៀនជាមួយនឹងខ្ញុំបាទនៅ Channel កំភៈ Labin Mall ឬក៏ពេទ្យសត្វបោះសែតបាទអញ្ចឹងថ្ងៃនេះខ្ញុំនឹងជួយប្រាប់បន្ថែមឬក៏ផ្សព្វផ្សាយទៅកាលបងប្អូនទៀតនៅក្នុងឆ្នាំ2020ខាងមុខអញ្ចឹង2019នេះក្នុងរយៈពេល6ខែចុងក្រោយមានឯកលក្ខឆ្នាំគឺក្រោយពេលចូលឆ្នាំខ្មែរនោះគឺខ្ញុំបានបង្កើតជាវគ្គបណ្ដុះបណ្ដាលឡើងតាមពិតមានកំបងជិនីដែលតវងបំផុតទៅគាត់ឲ្យខ្ញុំបរៀននៅពីមុនចូលឆ្នាំខ្មែរប៉ុន្តែដោយសារតែខ្ញុំអូបន្លាយទុកឲ្យពេលនៅក្រោយពេលចូលឆ្នាំខ្មែរបានខ្ញុំចាប់ផ្ដើមបង្រៀនតែម្ដងបើវគ្គបណ្ដុះបណ្ដាលគឺដំបូងតែម្នាក់ទេកូនសិស្សដំបូងតែម្នាក់គឺបងប៊ុនចៃនីដែលនៅស្ថិតនៅខាងកគីកាត់កម្ដាលយើងនៅគៀនស្វាយអញ្ចឹងខ្ញុំបញ្ជាក់តិចនេះគឺជាបញ្ជីឈ្មោះសិស្សហើយតិចទៀតខ្ញុំនឹងបង្ហាញនៅក្នុងប្រព័ន្ធកុំព្យូទ័រជាក់ស្ដែងតែម្ដងគឺមាន108នាក់គឺឈ្មោះជាផ្លូវការគឺក្នុងរយៈពេល6ខែហ្នឹងគឺ108នាក់គឺមានទី1គឺឈ្មោះទី2លេខទូរស័ព្ទហើយនេះប្រភេទខេតដែលគាត់រស់នៅហើយនឹងប្រភេទមន់គាត់ចំនៅថ្ងៃចូលរៀនហើយរយៈពេល6ខែហ្នឹងអ្នកចូលរៀនមានរហូតដល់108នាក់គ្រប់ខេតក្រុងអត់3ខេតទេគឺមានខេតស្ទឹងត្រែងកោះកុងហើយនឹងក្រុងបរសេនុគឺអត់មានសិស្សឯកាហ្នឹងគឺគ្រប់ខេតទាំងអស់គឺមានខែខ្លះ2 3ខែបាត់ដបងហើយ10ជាងបាទហើយមានក្រៅប្រទេសមាន3ប្រទេសគឺមាននៅកូរ៉េខាងត្បូងនៅប្រទេសជប៉ុនក៏ដូចជានៅប្រទេសថៃដែលគាត់កំពុងតែបម្រើការជាពលករនៅខាងនោះពេលក្រោយគាត់បញ្ចប់ជីវការងារខាងនោះគឺគាត់រកជំនាញមួយអញ្ចឹងគឺគាត់មកដល់ផ្ទះវិញគឺគាត់បង្កើតមុខរបរបន្តនឹងសំខាន់ថែមគឺការចិញ្ចឹមមាន់នៅផ្ទះអញ្ចឹងគឺគាត់អាចមានចំណេះដឹងឬសមត្ថភាពអាចរៀនបានហើយកម្រាវាក្រុមដាល់កាលពីមុនហ្នឹងគឺរៀបពេលក្រុមដាល់ហ្នឹងគឺក្នុងតម្លៃពិសេសមែនទែនគឺតែ100ដុល្លារមកចេះហើយគេយើងមានការបង្រៀនហ្នឹងគឺមើលវីដេអូផ្ទាល់នៅក្នុង group Facebook ហើយនឹងមួយទៀតគឺយើងក្រុមឆាតគឺឆាតពេញមួយជីវិតតែម្ដងគឺមានតែមកចេះហើយឥឡូវខ្ញុំនឹងសេវជាប្រព័ន្ធទូរស័ព្ទគឺបង្កើតជាក្រុម Telegram មួយទៀតដើម្បីងាយស្រួលក្នុងការផ្ដល់ជាសារឬក៏ចំណេះដឹងឬក៏ឆ្លើយនឹងសំណួរតាមប្រព័ន្ធទូរស័ព្ទមួយទៀតបាទអញ្ចឹងនេះគឺអូហើយគឺតម្លៃ100ដុល្លារប៉ុន្តែសម្រាប់ឆ្នាំថ្មី2020គឺតម្លៃនឹងឡើងខ្ពស់គឺរហូត150ដុល្លារឬក៏60ម៉ឺនរៀលគឺមកចេះដូចគ្នាគឺយើងរៀនតាមប្រព័ន្ធទូរស័ព្ទហើយមូលហេតុនេះបានតម្លៃឡើងថ្លៃគឺអ្នកនរគ្នាទិញពេលវេលាខ្ញុំទេគឺខ្ញុំត្រូវមានពេលវេលាសម្រាប់ឆ្លើយតបផ្ដល់ចំបល់ផ្ដល់ចម្លើយនៅពេលដែលបងប្អូនអ្នកនរគ្នាមានបញ្ហានឹងចងល់ពេលដែលយើងរៀនហើយយើងមានឯកសារឬក៏យើងទទួលបានចំណេះដឹងក៏ដោយប៉ុន្តែពេលដែលយើងអនុវត្តផ្ទាល់គឺយើងដឹងឯងគឺខ្ញុំដឹងតែស្ដាយតែម្ដងគឺទោះអ្នកឯងរៀនកន្លងណាក៏ដោយដូចខ្ញុំក៏បញ្ចប់ជីវិតមកពីមហាវិទ្យាល័យពេលដែលមកដល់ក៏យើងអនុវត្តទៅជួបប្រទះនៅបញ្ហាអញ្ចឹងគឺយើងបបាក់ក្នុងការរកដំណោះស្រាយរបស់យើងតាក់ទងទៅជាមួយនឹងគ្រូយើងគាត់មានការងារច្រើនអត់ហ៊ានអញ្ចឹងបានខ្ញុំបង្កើតជាដំណោះស្រាយមួយគឺបង្កើតជា group chat group Telegram ហើយនិង group Messenger ដើម្បីឆ្លើយតបរាល់នៅសំណួរដែលដាក់មកវាអាចយឺត1ម៉ោងឬ2ម៉ោងឬក៏កន្លះថ្ងៃប៉ុន្តែគឺនៅតែឆ្លើយរហូត
បាទហើយខ្ញុំនឹង drop រាល់បញ្ហាដាក់ចូលក្នុង group ទៅបងប្អូនមានបញ្ហាគឺបងប្អូនអាចមានបងប្អូនខ្លះដែលមានសមត្ថភាពខ្ពស់ឬខ្ញុំឬបងប្អូនខ្ញុំគឺគាត់អាចឆ្លើយតបបន្ថែមទៀតគឺចែករំលែកតគ្នានេះគឺជាចំណុចពិសេសដែលខ្ញុំសប្បាយចិត្តមែនទែនអញ្ចឹងសម្រាប់2020អើគឺខ្ញុំនឹងមករៀនតម្លៃ60មេរៀនប៉ុន្តែសម្រាប់អ្នកអត់ចេះសោះក៏បានដែរអ្នកមិនដែររៀនមិនដែរចេះមិនដែរអីគឺគ្រាន់តែចង់ចាំមន់អ្នកដែលមានឆន្ទៈពិតប្រាកដក្នុងការគោលបំណងអភិវឌ្ឍមន់ខ្មែររបស់យើងគឺល្អហើយកូនសិស្សទាំងអស់108នាក់នេះគឺអឺ2នាក់ចាំមន់បីសាសគេហ្នឹងគឺសិតតែមន់ខ្មែរមន់ជលអបស័យកីឡានឹងក៏ដូចជាមន់ខ្មែរស្រុកលក្ខណៈគ្រួសារលក្ខណៈទូទៅឬក៏អ្នកដែលចាំពីនៅនឹងលីឡំផងដើម្បីទទួលបាននៅសមត្ថភាពបន្ថែមតទៅជាមួយនឹងអាការជំនាញវិជ្ជាសាស្ត្រឬជំនាញព្យាបាលសត្វជំនាញចិញ្ចឹមសត្វបន្ថែមដែរបាទវិជ្ជាសាស្ត្របន្ថែមនេះជាអ្វីដែលខ្ញុំចង់បញ្ជាក់ឥឡូវយើងមើលនៅក្នុងកុំព្យូទ័របន្ថែមដែលឃើញឈ្មោះផកអត់ត្រួតផ្ទាល់ច្បាស់ជាងនេះក៏ដូចជាលេខទូរស័ព្ទយើងអាចទំនាក់ទំនងតាមនឹងពេលខ្លះមានអ្នកនៅក្បែរស្ទះបងប្អូនទាំងអស់គ្នាខ្ញុំនឹងរៀបរាប់មួយៗឲ្យបងប្អូនទាំងអស់គ្នាដឹងបាទ